បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនេះសូមបង្ហាញបាទតតឆ្នៃស្នាដៃកូនខ្មែរគឺកែឆ្នៃពិតពិតឆ្នៃពីប្រអប់លេខគោយន្តបាទបងប្អូនមានគោយន្តស្រាប់អីអាចយកមកឆ្នៃបានគ្រឿងហ្នឹងយើងដំឡើងបាន90%បាទនៅភាពតយោវាតយោប្រេងមួយតង់ទៀតរួចហើយ មួយគ្រឿងហ្នឹងគឺយើងប្រើលក្ខណៈ D តាមមាន Dynamo បាទ D ម៉ាស៊ីនសទ្ធី15សេះបងប្អូនត្រូវកាយការកែច្នៃបាទប្រអប់លេខគោយន្តម៉ាស៊ីនគោយន្តចាស់ចាស់អីអាចយកមកច្នៃបានបាទអាចទំនាក់ទំនងតាមលេខទូរស័ព្ទបាទបាទអឺសម្រាប់ការទស្សនារបស់បងប្អូនបាទសូមអរគុណតែសូមបងប្អូនកុំភ្លេចជួយ Subscribe ម្នាក់មួយផងជួយ Share ជួយ Like មកសម្រាប់គ្រប់គ្រងនឹងមានវីដេអូចែករំលែកជាច្រើនទៀតបាទសូមអរគុណច្រើនសម្រាប់ទស្សនា។